ពុទ្ធោអើយទំពាំងច្រើនណាស់តែប៉ុណ្នេះប្រពន្ធខ្ញុំបានឆ្ងាញ់មាត់ហើយឈប់សិនវើយអាចោអាចោលួចទំពាំងណែឆាប់ទប់ទំពាំងនឹងវិញភ្លាមយីអាពងក្តរនេះអញខំដាំច្រើនឆ្នាំណាស់តម្រាំបានទំពាំងអស់នេះមកមិនបានជាឯងចូលមកលួចស្រួលស្រួលម្លេះហាលោកអ៊ំនេះលោកអ៊ំចង់មានន័យថាម៉េចហ្នឹងក្រែងលោកអ៊ំជាអ្នកឲ្យខ្ញុំមកជីកទេតាមិនបានមកចត់ខ្ញុំជាចោលទៅវិញ ណែវើយផុសតាងច្បាស់ប៉ុណ្ណឹងហើយនៅមកប្រកែកទៀតណែអាចោកំហូចចំការអញពាត់របងចិត្តប៉ុណ្ណឹងហើយវានៅចូលមកបានទៀតមើលឯងចូលមកតាមណាឆាប់ធ្វើត្រាប់ឲ្យយើងមើលភ្លាមស្រួលយើងនេះថតធ្វើជាផុសតាងប្តឹងប៉ូលីសឲ្យចាប់អូក្បាលឯងចូលគុកតែម្ដងយាយវាមានរឿងអីមានរឿងអីយាយវាណែតាវាស្ដាប់ខ្ញុំសិនរឿងនឹងវាបែបនេះអាចារ្យមួយនឹងវាលួចចូលមកតាមនេះចូលរួចហើយវាជីកទំពាំងឡើងបែកខ្ទីជីកលឿនអើយលឿនជាងលបឿនអូទ្រីជីកអីជីកអីក៏ជីកយ៉ាងនេះជួយវាយសតរ៉េបទៀតមើលនិយាយធម្មតាមើលយាយវាគឺអាចោចិត្តខាងមួយនេះវាចូលមកលួចជីកទំពាំងរបស់យើងណាតាវាអានេះក្រឲ្យកំណត់ចោលទៀតថោកអីនឹងដីហើយនិយាយដូចរាល់ដងគ្រាន់តែទំពាំងពីរដុំសោះចាំបាច់លួចអានៅក្នុងភូមិមួយ មានឈ្មោះថាភូមិរំដួល ដែលនៅក្នុងភូមិនោះ មានពីរគ្រួសាររស់នៅក្បែររបងជាប់គ្នា គ្រួសារទាំងពីរម្ខាងជាអ្នកមានរីឯម្ខាងជាអ្នកក្ររាល់ថ្ងៃពួកគេមិនដែលរស់នៅចុះសម្រុងនឹងគ្នានោះទេ គឺមានតែឈ្លោះប្រកែកគ្នាជារៀងរាល់ថ្ងៃណែយាយគិតទៅយើងពិតជាសំណាងណាស់មានកូននៅវិរកស៊ីបានធូរធារមានលុយមានឡានយកមកចិញ្ចឹមយើងរស់ស្រួលព្រឹកឡើងស៊ីសុទ្ធតែគុយទាវមិនដូចអាខ្លះទេហ៎រត់ទៅបាយកក់មួយដុំស៊ីគ្មាន មែនអត់យាយវាអឺមែនហើយតាវា ធ្វើមិនទេកើតមកសំណាង មានកូនច្រើនគ្រាន់ចិញ្ចឹមអាខ្លះវិញណារកតែមួយគ្រាប់គ្មាន ហើយបើរឿងរកស៊ីវិញណាសេរ៉ូព្រឹកឡើងចេញបាត់ចេញបាត់ដល់យប់ដូចគេនឹងឯងដែរតែគ្មានសល់ទ្រព្យសំបីតែមួយកាក់ជាប់ខ្លួនហើយក៏ទៅគួរឲ្យអាណិតដែរតា តែមិនហ៊ានអាណិតទេព្រោះតែខ្លាចឆ្លងក្រនឹងណាម៉ែវាលោកអ៊ំពីរនាក់នេះក៏និយាយថាឲ្យអ្នកណាគេតិចក៏ថាឲ្យយើងទៅហើយឪវាកុំតែប៉ះពាល់ជាមួយគេអីណាឲ្យគេនិយាយអីក៏និយាយទៅកុំមាត់នាំតែរឿងវែងឆ្ងាយតែពួកគាត់នេះមួយថ្ងៃមួយថ្ងៃដូចជាបានដៃណាស់និយាយឌៀមដាមឌៀមដាមមើងងាយតែគ្រួសារយើងចុះបើយើងក្រមែនឯងតែខឹងគាត់ធ្វើអីប្រឹងតែធ្វើការទៅណាឲ្យគាត់និយាយអីក៏និយាយចុះស្អីអាចម្រើនឮមាត់ឮកអីអាអញមានបាននិយាយឌៀមដាមឲ្យពីកាលណាមិនបានជាបញ្ចោថាអញឌៀមដាមអាម៉េចអាគ្រាន់តែគេនិយាយរឿងអ្នកផ្សេងសោះហើយយកដាក់ខ្លួនដែរឬមួយក៏ចង់មានរឿងបាទលោកអ៊ំទោះបីលោកអ៊ំមិនបានថាឲ្យខ្ញុំចំចំក៏ខ្ញុំអាចដឹងចិត្តថាលោកអ៊ំនិយាយនេះគឺសំដៅមកលើគ្រួសារខ្ញុំអើហើយអាម៉េចបើមែនវាអាម៉េចចង់មានរឿងមែនទេបើឯងវាក្រមែនឲ្យអញនិយាយថាមានអាម៉េចមិនកើតលោកអ៊ំកុំជ្រុលពេកណាមនុស្សយើងគ្មានអ្នកណាល្អគ្រប់10នោះទេគ្រាន់តែពួកខ្ញុំនេះកើតមកគ្មានសំណាងមានបានដូចលោកអ៊ំដូចនេះគួរតែផ្ដល់ការគោរពដល់ពួកខ្ញុំផងយីអានេះតមាត់ប្រប៉េះតែហ្មងវៃមើលអញទេហៅប៉ូលីសមកអប់រំវាម្ដងមើលអស់ម៉ានលុយអាឯងបានហើយកុំតមកជាមួយពួកគាត់អីខ្ញុំសុំអង្វរប៉ុណ្ណឹងបានហើយណាលោកអ៊ំទាំងពីរឲ្យខ្ញុំសុំទោសជំនួសប្តីខ្ញុំផងណាសុំកុំហៅប៉ូលីសមកអីយើងនិយាយគ្នាតាមសម្រួលចុះអឺឲ្យដូចមីនាងនេះបានគេហៅថាមនុស្សត្រឹមត្រូវអឺមិនអីទេយើងមិនហៅប៉ូលីសមកទេណាតែលើកក្រោយកុំមាត់កខ្លាំងដាក់យើងពេកវើយគីឡូក្រក្រដូចពួកឯងនេះយើងឲ្យស្ពៃវើយតោះយាយវាកុំបាច់នៅឆ្លងឆ្លើយយូរពេកនាំតែឆ្លងរោគទេតោះចូលទៅក្នុងផ្ទះពួកគាត់ដូចជាជ្រុលពេកហើយមួយថ្ងៃមួយថ្ងៃសន្សំតែរឿងឌៀមដាមមើងងាយតែគ្រួសារយើងមិនចេះចប់បែបនេះតើឲ្យរស់នៅជាមួយអ្នកជិតខាងបែបនេះយ៉ាងម៉េចទៅហើយឯងហើយយើងត្រូវទទួលស្គាល់ថាយើងក្រលំបាកមែនដូចនេះមានតែការខិតខំរកទេបើយើងទៅឆ្លោះតទល់ជាមួយពួកគាត់គឺមានតែរងគ្រោះដល់យើងទេណាហើយមិនអីទេខ្ញុំអាចទប់អារម្មណ៍បានអញ្ចឹងខ្ញុំទៅស្រែហើយណាឯងនៅផ្ទះត្រូវប្រយ័ត្នបន្តិចណាប្រយ័ត្នឆ្កែវាមករោមខំជុំ ម្ដុំនេះដូចជាអត់មានឆ្កែទេ ហើយអានេះវាថាឲ្យអ្នកណាយីឯងឆ្លៀតដេលអញទៀតចាំមើលអញនឹងលេងឲ្យវាស្គាល់ស្នាដៃអញម្ដងចម្រើន គេក៏បានដើរទៅស្រែដោយឆ្លងកាត់ផ្លូវតូចមួយនៅមុខផ្ទះរបស់តាចូចអស់រយៈពេលជាច្រើនថ្ងៃ ប្រពន្ធចម្រើនក៏ស្រាប់តែឈឺពោះសម្រាលកូន ចម្រើនក៏បានរៀបចំម៉ូតូកង់3ដើម្បីជូនប្រពន្ធទៅពេទ្យស្រាប់តែគ្រួសាររបស់តាចូច បានយកដុំថ្មដាក់ចំកណ្ដាលផ្លូវដោយអះអាងថាផ្លូវនេះជាដីរបស់គាត់ហាហើយចុះអ្នកណាគេយកដុំថ្មមកដាក់កណ្ដាលផ្លូវបែបនេះនេះប្រពន្ធខ្ញុំឈឺពោះហើយណាឯងអើយខ្ញុំឈឺពោះណាឲ្យឆាប់លឿនទៅឯងណែវ៉ៃអាក្មួយ ផ្លូវនេះពួកឯងមិនអាចធ្វើដំណើរបានទៀតទេណាព្រោះវាជាដីរបស់យើងតាំងតែពីដើមម្លេះដូចនេះថ្ងៃនេះយើងសុំយកផ្លូវនេះមកវិញហើយលោកអ៊ំផ្លូវនេះក្រែងគ្រួសារលោកអ៊ំសម្រេចថាកាត់ជាផ្លូវសម្រាប់ឲ្យពួកខ្ញុំបានធ្វើដំណើរចុះពេលនេះមិនបានជាលោកអ៊ំបិទផ្លូវនេះទៅវិញណែអាចចម្រើនផ្លូវមានមកកកោកមិនមិនជិះហ่ะមកជិះអីតែផ្លូវនេះពីមុនអញថាកាត់ឲ្យដើរតែពេលនេះអញសូមដូរចិត្តវិញហើយតែលោកអ៊ំសូមជួយបើកផ្លូវនេះឲ្យខ្ញុំបានយកប្រពន្ធខ្ញុំទៅពេទ្យផងណាព្រោះនាងចិត្តសម្រាលកូនហើយលោកអ៊ំអេហើយចុះផ្លូវខាងក្រោយមកកកោកមិនទៅអាមកថោកចង់ដើរឆ្លងផ្លូវអញម្លេះលោកអ៊ំខ្ញុំសូមអង្វរណាផ្លូវខាងក្រោយនោះគឺត្រូវវៀងឆ្ងាយណាស់ទម្រាំដល់ពេទ្យសូមលោកអ៊ំជួយបើកឲ្យខ្ញុំបានឆ្លងមួយថ្ងៃទៀតទៅណាអានេះសាំមែនវើយតោះតាវាយើងចូលផ្ទះបើវាមិនព្រមជិះផ្លូវវៀងស្រេចតែវាចោះឬមួយក៏វាចង់ទុកឲ្យប្រពន្ធវានៅឈឺពោះរហូតបែបនេះណែវើយហាមយកដុំថ្មចេញណាប្រយ័ត្នអញប្តឹងតោះតាវាឆាប់ចូលផ្ទះពុទ្ធោអើយនេះឬអ្នកចិត្តខាងរបស់ខ្ញុំឯងអើយបើគាត់មិនព្រមបើកផ្លូវទេយើងឆាប់ជិះផ្លូវខាងក្រោយទៅណាខ្ញុំទ្រាំមិនបានទេឯងអឺអឺមិនអីទេទ្រាំបន្តិចណាខ្ញុំនឹងជូនឯងទៅពេទ្យឲ្យទាន់ពេលវេលាចម្រើនក៏ប្រញាប់ជូនប្រពន្ធគេទៅមន្ទីរពេទ្យនិងបានសម្រាប់បានកូនប្រុសមួយយ៉ាងស្រស់ស្អាតហើយក្រហើយមានកូនទៀតមិនដឹងថាពេលណាមានបាននឹងគេទេនេះកុំគិតច្រើនពេកអីណាឯងខំតែរកទៅគង់ទៅដល់ថ្ងៃណាមួយសំណាងមកដល់ទេអឺឯងខ្ញុំដូចជាឃ្លានសម្លទំពាំងណាស់ឯងជួយស្លឲ្យខ្ញុំមួយចានមកណាបានទំពាំងអាណាស្លទៅឯងបើក្នុងចំការក៏គ្មានហើយផ្សារក៏នៅឆ្ងាយតែក្នុងចំការរបស់លោកអ៊ំចូលដូចជាមានតាប៉ុន្តែបើយើងសុំគាត់គាត់ច្បាស់ជាមិនឲ្យយើងនោះទេមិនអីទេឯងមានអីយើងហូបនឹងចុះណាមួយសន្ទុះក្រោយមកពេលដែលចម្រើនកំពុងឈរនៅក្បែររបងផ្ទះស្រាប់តែលោកយាយដើរមកសួរណែអាចម្រើនអញដូចជាលឺល្វើយល្វើយថាប្រពន្ធឯងវាឃ្លានទំពាំងមែនទេបាទអ៊ំតែខ្ញុំគ្មានទំពាំងស្លទេមានតែចាំថ្ងៃក្រោយរកទៅផ្សារទិញមកស្លឲ្យប្រពន្ធហូបយីអានេះបើឃ្លានមិនសួរអញខ្វះអីអានៅចំការខាងក្រោយមកកកោកណែចង់បានប៉ុន្មានទៅជីកយកទៅអ៊ំឲ្យណាអេថ្ងៃនេះដូចជាចិត្តល្អប្លែករាល់ថ្ងៃដូចជាមិនចឹងទេតែបើគាត់ធ្វើល្អជាមួយយើងហើយកុំគិតវែងឆ្ងាយទៀតអីបាទអ៊ំនេះអ៊ំនិយាយពិតមែនទេអឺអ៊ំនិយាយមែនតើទៅទៅទៅជីកយកមកស្លឲ្យប្រពន្ធឯងហូបទៅណាអូខ្ញុំអរគុណអ៊ំហើយណាអញ្ចឹងខ្ញុំមិនគួរសមទៀតទេខ្ញុំទៅជីកទំពាំងឲ្យអ៊ំចម្រើនក៏បានដើរទៅជីកទំពាំងនៅឯចំការគ្រួសាររបស់តាចូចបាត់ទៅយីហើយក្រែងប្រពន្ធវាទៅសម្រាលកូនតើអីអាម៉េចបានទៅជាឃ្លានទំពាំងវិញអើតែប៉ុណ្ណេះចូលផ្ទះអញហើយអាពៅហើយចាំមើលអញថតវីដេអូបង្ហោះដាក់អា Facebook ឲ្យឲ្យខ្មាស់គេតែម្ដងតែប៉ុណ្ណេះសប្បាយដៃឲ្យខ្ញុំចម្រើនពេលបានមកដល់ចំការតាចូចភ្លាមគេក៏បានចាប់ផ្ដើមជីកទំពាំងពុទ្ធោអើយទំពាំងច្រើនណាស់តែប៉ុណ្ណេះប្រពន្ធខ្ញុំបានឆ្ងាញ់មាត់ហើយឈប់សិនវើយអាចោអាចោលួចទំពាំងណែឆាប់ទុកទំពាំងនឹងវិញភ្លាមយីអាពងក្តរនេះអញខំដាំច្រើនឆ្នាំណាស់ទម្រាំបានទំពាំងអស់នេះមកមិនបានជាឯងចូលមកលួចស្រួលស្រួលម្លេះហាលោកអ៊ំនេះលោកអ៊ំចង់មានន័យថាម៉េចហ្នឹងក្រែងលោកអ៊ំជាអ្នកឲ្យខ្ញុំមកជីកទេតាមិនបានមកឆត់ខ្ញុំជាចោលទៅវិញ ណែវើយផុសតាងច្បាស់ប៉ុណ្ណឹងហើយនៅមកប្រកែកទៀតណែអាចោកំហូចចំការអញពាត់របងចិត្តប៉ុណ្ណឹងហើយវានៅចូលមកបានទៀតមើលឯងចូលមកតាមណាឆាប់ធ្វើត្រាប់ឲ្យយើងមើលភ្លាមស្រួលយើងនេះថតធ្វើជាផុសតាងប្តឹងប៉ូលីសឲ្យចាប់អូក្បាលឯងចូលគុកតែម្ដង យាយវាមានរឿងអីមានរឿងអីយាយវា ណែតាវាស្ដាប់ខ្ញុំសិនរឿងនឹងវាបែបនេះអាចារ្យមួយនឹងវាលួចចូលមកតាមនេះចូលរួចហើយវាជីកទំពាំងឡើងបែកខ្ទីជីកលឿនអើយលឿនជាងលបឿនអូទ្រីជីកអីជីកអីក៏ជីកយ៉ាងនេះ ជួយវាយសុទ្ធតែរ៉េបទៀតមើលនិយាយធម្មតាមើលយាយវា គឺអាចោចិត្តខាងមួយនេះវាចូលមកលួចជីកទំពាំងរបស់យើងណាតាវា អានេះក្រឲ្យកំណត់ចោលទៀតថោកអីនឹងដីហើយនិយាយដូចរាល់ដងគ្រាន់តែទំពាំងពីរដុំសោះចាំបាច់លួចអា លោកអ៊ំស្ដាប់ខ្ញុំសិនគឺខ្ញុំមិនបានចូលមកលួចទេណាអំបញ្ញមិញនេះអ៊ំស្រីជាអ្នកឲ្យខ្ញុំចូលមកជីកតែគាត់បែរជាចោទថាខ្ញុំជាចោរទៅវិញ នៅប្រកែកទៀតឯងចាំមើលអញទេហៅប៉ូលីសឲ្យមកចាប់អានេះម្ដងមើល អេតាវាកុំអីនេះខ្ញុំបានថតវីដេអូដាក់ Facebook រួចហើយមិនបាច់ហៅប៉ូលីសទេណា តែប៉ុណ្ណេះហើយវាខ្មាស់គេបាត់ហើយ ណែនៅឈរមើលមុខអញដល់ណាទៀតឆាប់ចេញពីចំការអញភ្លាមទៅ ដោយហួសចិត្តនឹងគ្រួសារតាចោចពេកចម្រើនក៏ដើរចេញពីចំការទាំងទឹកមុខសោកសៅជុំយៈទើបបង្ហោះបាន2ម៉ោងសោះអ្នកមើលឡើង1លាន view ឯងអើយ មើលអានខមមិនមើលយាយវាថាអ្នកមើលហ្នឹងគេសរសេរអីខ្លះតែខ្ញុំគិតថាគេនឹងជេរអាចចម្រើនខ្លាំងហើយឲ្យសមមុខវាចោះ មើលអានខមមិនបន្តិចមើលយាយឯងអីក៏ចិត្តអាក្រក់ម្លេះគ្រាន់តែតំពាំងពីរសោះឲ្យគាត់ទៅងាប់ទៅយកទៅតាមកើតមែនយីវៃវាមកថាឲ្យឯងទៀតមើលអានមួយទៀតមើលមុខយាយនេះអាក្រក់ជាងតំពាំងទៅទៀតមុខអាក្រក់ហើយចិត្តអាក្រក់ទៀតហើយតាវាខ្ញុំឈប់អានហើយនេះ100ខមមិនណាគេស្អប់យើងគ្រប់គ្នាគ្មានអ្នកណាកាន់ជើងយើងសោះ នោះមិនកើតទេអញ្ចឹងឆាប់លុបចេញវិញភ្លាមទៅយាយវាគេជេរច្រើនណាស់ លោកយាយពេលដែលបានអានខមមិនរួចហើយគាត់ក៏បានពិបាកចិត្តរហូតធ្លាក់ខ្លួនឈឺចំណែកឯចម្រើនវិញ បន្ទាប់ពីវីដេអូនោះមានអ្នកមើលច្រើនក៏មានអ្នកមានចិត្តសប្បុរសមកជួយ និងជួយឧបត្ថម្ភដល់រូបគេណែអាអូនមីងអាណិតឯងណាមិនគួរណាមកជួបរឿងបែបនេះសោះយាយនេះគាត់ធ្វើស៊ីសាហាវណាស់ឥឡូវមីងគ្មានអីជួយទេអាមានតែលុយមួយចំនួនដែលមីងទទួលបានពីអ្នកលេង Facebook ដែលផ្ញើមកឲ្យនេះណែយកទៅណា អើចំណែកឯពូវិញណាពូសូមជួយឡានមួយគ្រឿងដល់ឯងកុំឲ្យឯងពិបាកធ្វើដំណើរទៅណាមកណាណែទទួលយកទៅណា អើយអាអូនណាបងណាមិនជាមានអីណាស់ណាទេ តែបងណាអាណិតអញ្ចឹងណាបងសូមជូនយន្តហោះមួយគ្រឿងដល់ឯងគ្រាន់ជូនប្រពន្ធកូនហោះលេងមើលទេសភាពនៅពេលព្រឹក ខ្ញុំអរគុណណាស់មីងពូនិងបង ដែលបានមកជួយឧបត្ថម្ភដល់ខ្ញុំខ្ញុំនឹងយកជំនួយទាំងនេះដើម្បីទិញរបស់របរទៅរកស៊ីបន្តតែប៉ុណ្ណេះខ្ញុំអាចមានបាននឹងគេហើយអ្នកទាំងអស់គ្នាចម្រើនក្រោយពីទទួលបានជំនួយរួចហើយ គេក៏បានឆ្លៀតចូលទៅសួរសុខទុក្ខដល់លោកយាយលោកអ៊ំយ៉ាងម៉េចហើយសុខភាពខ្ញុំឮប្រពន្ធខ្ញុំប្រាប់ថាលោកអ៊ំឈឺក៏ឆ្លៀតចូលមកសួរសុខទុក្ខហឹមអាចចម្រើនហើយ អ៊ំមកដូចជារអៀសខ្លួនណាស់នេះអ៊ំស្រីឯងតាំងពីបង្ហោះវីដេអូពេលដែលឯងចូលលួចទំពាំងនោះមកគាត់ក៏ចាប់ផ្ដើមឈឺរហូតមកដល់ឥឡូវនេះក៏ព្រោះតែគាត់បានអានខមមិនពីអ្នកលេង Facebook មានអ្នកខ្លះបានឆាតមកជេរគាត់ទៀតផងគាត់តែពិបាកចិត្តខ្លាំងណាស់អាក្មួយអើយ ចម្រើនក្មួយមីងសុំទោសក្មួយណាដែលកន្លងមកគ្រួសារមីងតែងតែឆ្លោះរករឿងគ្រួសារឯងហើយថែមទាំងរៀបចំធ្វើបាបរឿងឯងជីកទំពាំងទៀតមីងពិតជារអៀសខ្លួនណាស់ អូមីងពូមិនអីទេណាថ្មីត្បិតតែខ្ញុំរៀងអន់ចិត្តបន្តិចមែនតែពេលដែលបានឮសម្ដីអ៊ំទាំងពីរបែបនេះធ្វើឲ្យខ្ញុំសប្បាយចិត្តណាស់ខ្ញុំមិនបានប្រកាន់ខឹងអ្វីនោះទេល្អណាស់ក្មួយដែលឯងមិនប្រកាន់ខឹងឥឡូវនេះដើម្បីជាការសុំទោស ពូនិងមីងបានសម្រេចចិត្តបើកផ្លូវនិងស្នើផ្លូវច្បាប់ឲ្យកាត់ដីខាងមុខផ្ទះរបស់អ៊ំហ្នឹងណាក្លាយទៅជាដីកម្មសិទ្ធិរបស់ក្មួយឯងដើម្បីឲ្យក្មួយឯងងាយស្រួលបានធ្វើដំណើរឡើងវិញអូអរគុណខ្លាំងណាស់លោកអ៊ំទាំងពីរខ្ញុំសូមជូនពរអ៊ំស្រីឆាប់ជាពីជំងឺណាលោកយាយក្រោយពីបានជួបនិយាយគ្នាជាមួយចម្រើនរួចហើយធ្វើឲ្យជំងឺគាត់កាន់តែធូរស្បើយហើយគ្រួសារអ្នកទាំងពីរក៏បានឈប់ទាស់ទែងគ្នា និងបានរាប់អានគ្នាស្រឡាញ់គ្នារហូតតរៀងទៅ។